ខ្មោចដែលវាងាប់ហើយនោះគេយកទៅកប់ដុតមិនដឹងឆ្អឹងនៅណាវាមិនរស់ឡើងវិញទេលោកហ៊ុនសែនអះអាងថាកូចបងកំពុងតែដំណើរការបោះឆ្នោតទៅតាមនីតិវិធីនិងតាមប្រតិទិនរបស់ខ្លួនសម្រាប់ការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនេះដោយគ្មានហេតុផលពន្យាពេលនោះឡើយលោកបញ្ជាក់ថាបើចង់ពន្យាពេលនោះគឺត្រូវតែទៅកែច្បាប់និងកែរដ្ឋធម្មនុញ្ញពន្យាការបោះឆ្នោតវាអាចខុសនឹងរដ្ឋធម្មនុញ្ញត្រូវកែនឹងរដ្ឋធម្មនុញ្ញឬក៏អាចត្រូវអនុម័តដោយសំឡេង2ភាគ3ណាទៀតប៉ុន្តែគ្មានហេតុផលណាដែលត្រូវមានការតម្រូវទេហើយនេះចូលដល់កណ្ដាប់ដីគណៈកម្មការជាតិរៀបចំការបោះឆ្នោតហើយណាដែលយើងគ្មានសិទ្ធិទៅប៉ះពាល់ទេប្រកដីទិនដែលដាក់ចេញមកនេះគឺប្រកដីទិននៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតលោកហ៊ុនសែនថ្លែងបែបនេះនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅថ្ងៃទី30ខែមេសាក្នុងឱកាសនេះដែរលោកក៏បានថ្លែងចំអឲ្យគណៈបាសង្គ្រោះជាតិដែលរបររបស់លោកបានរំលាយចោលហើយនោះថាគ្មានសង្ឃឹមថារួចឡើងវិញដើម្បីចូលរួមការបោះឆ្នោតនាអាណត្តិថ្មីនេះទេអ្នកនាំពាក្យកូចបោមានប្រសាសន៍បញ្ជាក់ដែរថាកូចបោនៅតែប្រកាន់ចំហររៀបចំដំណើរការបោះឆ្នោតទៅតាមការកំណត់ហើយការប្រកាសមិនចូលរួមការបោះឆ្នោតរបស់គណៈបកនយោបាយមួយចំនួនគឺជាសិទ្ធិរបស់គណៈបកសម័យមិនអាចមកចាប់ប្រកាន់ថាកូចបោមិនឯករាជ្យនោះទេលោកដឹងថានៅថ្ងៃដំបូងនៃការបើកឲ្យគណៈបកនយោបាយចុះឈ្មោះក្នុងបញ្ជីកូចបោនេះគឺមានគណៈបកចំនួន2បានចុះឈ្មោះសម្រាប់ការចូលរួមប្រគល់ប្រជែងការបោះឆ្នោតក្នុងនោះមានគណៈបកប្រជាជនកម្ពុជានិងគណៈបកយុវជនកម្ពុជាកូចបោតែងប្រកាសថាខ្លួនជាស្ថាប័នឯករាជ្យហើយនឹងជាស្ថាប័នអនុវត្តតាមច្បាប់អញ្ចឹងតាមច្បាប់គឺកូចបោត្រូវរៀបចំទទួលបន្ទុកក្នុងការរៀបចំបោះឆ្នោតអញ្ចឹងការរៀបចំបោះឆ្នោតនេះច្បាប់ចែងឲ្យ5ឆ្នាំម្ដងអញ្ចឹងកូចបោមិនអាចលើកពេលបានទេបាទត្រូវតែ5ឆ្នាំបោះឆ្នោតម្ដងបាទការចុះឈ្មោះគណៈបកនយោបាយនិងការចុះបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នេះចាប់ផ្ដើមពីថ្ងៃ30ខែមេសាឆ្នាំ2018រហូតដល់ថ្ងៃទី14ខែឧសភាឆ្នាំ2018អ្នកវិភាគនយោបាយយល់ថាដំណោះស្រាយនយោបាយនៅតែមានប្រសិនបើលោកហ៊ុនសែនមានឆន្ទៈដោះស្រាយប៉ុន្តែប្រសិនបើលោកហ៊ុនសែននៅតែមានការរៀបចំការបោះឆ្នោតទាំងស្ថាប័នបែបនេះប្រជាប្រដ្ឋភាគច្រើនអាចធ្វើពហិការមិនទៅបោះឆ្នោតរីឯលទ្ធផលបោះឆ្នោតមានការទទួលស្គាល់ជាផ្លូវការហើយគណៈបកប្រជាជនកម្ពុជានៅមានកេរ្តិ៍ឈ្មោះមិនល្អក្រោយការបោះឆ្នោតកលឹះក្នុងការដោះស្រាយបញ្ហាប្រជាជាតិហ្នឹងវានៅលើតែសម្ដេចកម្ពុជាទេនៅក្នុងប្រទេសខ្មែរយើងហ្នឹងបើសិនសម្ដេចថាឆ្វេងវិញគឺស្ដាំបណ្ដាមកហ្នឹងវាអត់មានលេបាទេគោជបក៏ដោយអីក៏ដោយប្រព័ន្ធយុទ្ធសាស្ត្រអីក៏ដោយក្នុងប្រទេសកម្ពុជាយើងដឹងស្រាប់ហើយថានៅកម្ពុជាអំណាចប្រមូលផ្ដុំលើដៃសម្ដេចតែមួយទេអញ្ចឹងណាអញ្ចឹងបើសិនជាគណៈបកប្រឆាំងក៏ដោយឬមួយក៏បុគ្គលណាក៏ដោយតែគាត់មានដំណោះស្រាយល្អហើយគាត់ចង់ដោះស្រាយបញ្ហានៅក្នុងប្រទេសកម្ពុជាវាលុះតែត្រូវមួយសម្ដេចមិនអាចដោះស្រាយចេញអញ្ចឹងណាអញ្ចឹងជាទូទៅខ្ញុំយល់ឃើញថាការដែលសម្ដេចគាត់ជាយាមក្នុងការពង្រឹងជំហរថាមិនមានការចរចាឬមួយក៏ដាច់ខាតត្រូវតែមានការបោះឆ្នោតដោយមិនមានការចូលរួមពីបកប្រឆាំងអានឹងវាជាការបថយបឋានសម្រាប់គណៈបកប្រជាជនកម្ពុជាប្រអីនៅពេលដែលគាត់សម្រេចចិត្តធ្វើអញ្ចឹងអ្នកដែលទទួលខុសត្រូវចំពោះទង្វើក្រោយការបោះឆ្នោតគឺមានតែគណៈបកប្រជាជនកម្ពុជាហ្នឹងឯងជាពិសេសគឺសម្ដេចយុរ៉មត្រីតែម្ដងអានឹងគឺជារឿងមួយដែលជាមិនផុសទេអានឹងដោយឡែកប្រធានចលនាសង្គ្រោះជាតិលោកសំស៊ីកាលពីថ្ងៃទី28ខែមេសាបានអភិវនិស័យជាថ្មីអបិជាប្រដ្ឋកម្ពុជាទាំងអស់ធ្វើពហិការកុំទៅបោះឆ្នោតបាររដ្ឋអំណាចសពថ្ងៃមិនអោយគណៈបកសង្គ្រោះជាតិមានឈ្មោះនៅក្នុងការបោះឆ្នោតនៅពេលខាងមុខនេះទេលោកសំនស៊ីបន្តថាមានតែគណៈបកសង្គ្រោះជាតិមួយគត់ដែលដឹកនាំដោយលោកនៅលោកកឹមសុខាទើបមានចំហច្បាស់លាស់និងគួរទុកចិត្តនៅក្នុងការទៀមទាការផ្លាស់ប្ដូរជីវវិជ្ជមានតាមបែបប្រជាធិបតេយ្យរីឯគណៈបកដទៃទៀតដែលមានវត្តមានគឺគ្រាន់តែជាការលម្អឆាកល្ខោនអរបបផ្ដាច់ការនៅក្នុងការរៀបចំការបោះឆ្នោតខ្លាំងខ្លាយដើម្បីបន្តការកាន់អំណាចរបស់ខ្លួនតែប៉ុណ្ណោះខ្ញុំសនចាររថាអាស៊ីសេរីរីកាពីរដ្ឋធានីវ៉ាស៊ីនតោនសត្វអាពីងគឺជាសត្វសាហាវមានពឹសខ្លាំងក៏ប៉ុន្តែបានខ្លាយទៅជាចំណីដែលប្រជាពលរដ្ឋចូលចិត្តបរិភោគថ្មីថ្មីនេះពលរដ្ឋដែលជាអ្នកលក់និងអ្នកចូលចិត្តទទួលទានសត្វនេះបារម្ភថាអាពីងនឹងអាចផុតពូជនៅកម្ពុជាតើមូលហេតុអ្វីបានជាសត្វអាពីងនេះពិតជាអាចផុតពូជមែននោះសូមទស្សនាសេចក្តីរាយការណ៍របស់អ្នកស្រីស្ងួនអមរាដូចតទៅពលរដ្ឋខ្មែរមិនខ្លាចសត្វអាពីងទេប៉ុន្តែពួកគាត់ខ្លាចផុតពូជសត្វនេះនឹងលែងមានសត្វអាពីងដើម្បីធ្វើលក់ឲ្យភ្ញៀវតទៅទៀតដោយសារតែការកាប់បំផ្លាញព្រៃឈើនិងការចាប់សត្វអាពីងយ៉ាងអនាធិបតេយ្យភ្ញៀវទេសចរដែលធ្វើដំណើរកំសាន្តកាត់តាមទីប្រជុំជនស្រុកស្គុនតែងតែឈប់សំចតនៅកន្លែងលក់សត្វអាពីង
ដែលបំពងឲ្យស្រួយនិងរោយខ្ទឹមលីងពីលើឲ្យមានក្លិនឈ្ងុយពួកគាត់ភ្លក់អាពីងបំពងនោះឬកាន់សត្វអាពីងរស់ដើម្បីថតផ្ដិតរូបជាអនុស្សាវរីយ៍ប៉ុន្តែគួរសោកស្ដាយសត្វអាពីងចាប់ផ្ដើមថយចុះពីមួយថ្ងៃទៅមួយថ្ងៃនិងឡើងថ្លៃជាលំដាប់ដោយសារតែព្រៃឈើដែលជាជម្រកសត្វនោះត្រូវរងការកាប់បំផ្លាញខ្ទេចខ្ទីគ្មានសល់អ្នកលក់អាពីងអ្នកស្រីជាវឿនដែលមិនលក់តែសត្វអាពីងមួយមុខអ្នកស្រីលក់សត្វចង្រិតនិងខ្យាដំរីដែរល្បីពេញពិភពលោកហ្មងអានឹងសត្វសេះលេខ1ហ្មងព្រោះវាត្រូវឆ្នាំវាឆ្ងាញ់អ្នកស្រីជាវឿនប្រកបមុខរបរលក់សត្វអាពីងនេះ20ឆ្នាំហើយអ្នកស្រីទៅរកចាប់សត្វអាពីងនេះពីក្នុងព្រៃក្បែរក្បាលនោះប៉ុន្តែដើមឈើដែលធ្លាប់ជាជម្រកសត្វអាពីងត្រូវបានកាប់បំផ្លាញចោលអស់ដោយក្រុមហ៊ុនឯកជនយកដីនៅតំបន់នោះធ្វើជាចំការស្វាយចន្ទីអ្នកស្រីជាវឿននិងអ្នកលក់អាពីងដទៃទៀតត្រូវបង្ខំចិត្តទៅរកទិញសត្វអាពីងពីឈ្មួញកណ្ដាលដែលចាប់សត្វនេះមកពីព្រៃដែលនៅសេសសល់នៅតាមបណ្ដាខេត្តឆ្ងាយឆ្ងាយជំនួសវិញមូលហេតុនេះធ្វើឲ្យតម្លៃសត្វអាពីងឡើងថ្លៃខ្លាំងរហូតដល់អាពីងថ្លៃ1ដុល្លារឬ4000រៀលកាលពី10ឆ្នាំមុនអាពីងមួយតម្លៃប្រហែល400ឬ500រៀលប៉ុណ្ណោះការលក់អាពីងបានថ្លៃយ៉ាងនេះធ្វើឲ្យអ្នកលក់ចំណេញកាក់កបច្រើនជាពិសេសអ្នកលក់ដែលអាចលក់សត្វអាពីងបានរាប់រយក្បាលក្នុងមួយថ្ងៃប៉ុន្តែភាពកាក់កបពីរបរលក់សត្វអាពីងនេះមិនយូរប៉ុន្មាននឹងបាត់បង់ទៅវិញដោយសារផុតពូជសត្វអាពីងអ្នកលក់អាពីងម្នាក់ទៀតអ្នកស្រីលូស្រីស្រស់សម្ដែងក្តីបារម្ភថាកាលណាអស់ព្រៃឈើសត្វអាពីងទាំងនេះក៏លែងមានដែរអស់ហ่าបងវាបារម្ភណាស់នឹងដឹងដល់វាអស់ព្រៃឈើអស់សត្វនឹងដែរអស់ព្រៃគប់ធំធំលែងមានហើយសត្វនឹងវានៅក្នុងដីមែនតែគេឈូឆាយដាំដើមយ៉ាងទីលែងមានវាដែរព្រោះពលរដ្ឋខ្មែរដែលនិយមពិសាសត្វអាពីងបំពងប្រដូចរសជាតិសត្វនេះទៅនឹងរសជាតិសត្វក្តាមការរួចផុតពីគ្រោះទុរភិក្សសត្វអាពីងជាផ្នែកមួយនៃមុខម្ហូបរបស់ខ្មែររាប់ចំនួនមកហើយអ្នកខ្លះមានជំនឿថាសត្វនេះអាចជួយការរោគបានទៀតផងក្នុងរបបវាលពិឃាតខ្មែរក្រហមដែលប្រជាពលរដ្ឋខ្មែរត្រូវអង្ការបង្ខំឲ្យធ្វើការយ៉ាងធ្ងន់និងបង្អត់អាហារធ្វើឲ្យសត្វល្អិតនិងសត្វផ្សេងទៀតដូចជាកណ្ដុរជីងចក់និងសត្វអាពីងនេះក្លាយជាអាហារសម្រាប់សម្រន់ភាពអត់ឃ្លានរបបខ្មែរក្រហមបានផុតរលត់នៅឆ្នាំ1979មុខម្ហូបអាពីងនេះនៅតែបន្តពេញនិយមតទៅទៀតតាំងពីពេលនោះមកការនិយមភ្លក់រសជាតិសត្វអាពីងបំពងក្នុងចំណោមភ្ញៀវទេសចររាប់ពាន់នាក់ដែលតែងជប់សំចតនៅទីប្រជុំជនស្រុកស្គន់នោះបានធ្វើឲ្យការលក់ដូរសត្វអាពីងកើនឡើងខ្លាំងMakes me a little bit squeamish because it's not what I would eat at home. But I'm here, so it's time to try them. Nhâm bích ngài như chú chật. Với nhà pinh, nhâm lư ta chắc chắc có tham viên chiếc nam xe ba lại chân. Con xa khởi chiếc hai chị lên phố anh lại. Khởi sạch nâng phô mô là hờ lệnh bàn đến môn này. Hai đai thờ bầu, hai phèm khai phô mô ấy thờ gặp bầu sạch nâng tẹt miền này.នាងខ្ញុំស្ងួនអមរាអាស៊ីសេរី Washington បលននានាជាទីមេត្រីសម្ភារៈដែលផលិតឡើងពីដីឥដ្ឋដូចជាចានឆ្នាំងក្អមក្បឿងថូឬហៅថាកុលាលភាជន៍ជាស្នាដៃសិល្បៈមួយប្រភេទដែលមានវត្តមាននៅកម្ពុជាតាំងតែពីមុនសម័យអង្គរមកម្ល៉េះវាជាព្រឹត្តិការណ៍ដ៏កម្រមិនគួរឲ្យជឿថាការថែរក្សារបៀបផលិតនិងការរចនាក្បូរក្បាច់កុលាលភាជន៍តាមបែបបុរាណខ្មែរនេះបានរីកដុះដាលឡើងនៅឯនាយសមុទ្ររាប់ពាន់គីឡូម៉ែត្រពីប្រទេសកម្ពុជាទាំងអស់នេះបានមកពីការខិតខំប្រឹងប្រែងរបស់អ្នកជំនាញខ្មែរម្នាក់គឺលោកយ៉ារីលីវ៉ាន់អតីតនិស្សិតផ្នែកសូនរូបនៃសាកលវិទ្យាល័យវិចិត្រសិល្បៈសូមទស្សនាសេចក្តីរាយការណ៍របស់លោកជុនច័ន្ទបុត្រជុំវិញរឿងនេះដូចតទៅជាអ្នកជំនាញផ្នែកផលិតសម្ភារៈប្រើប្រាស់ពីដីឥដ្ឋដែលបានរួចជីវិតពីរបបខ្មែរក្រហមលោកយ៉ារីលីវ៉ាន់បានសម្រេចចិត្តបន្តជំនាញចាស់នៅលើទឹកដីថ្មីគឺសហរដ្ឋអាមេរិកដោយសារតែចិត្តស្រឡាញ់សិល្បៈសិប្បកម្មពីដីឥដ្ឋនេះ
លោកយ៉ារីលីវ៉ាន់បានបង្កើតឡសម្រាប់ដុតកូឡាលភាជន៍នេះឡើងនិងបានខិតខំផ្សព្វផ្សាយជំនាញនេះទៅដល់អ្នកដទៃទៀតរហូតទទួលបានការទទួលស្គាល់ស្នាដៃនិងជំនាញមួយនេះគំនិតរបស់ខ្ញុំទៅពិភាក្សាចេះតែផ្សព្វផ្សាយពីគំនិតដែលយើងចង់ធ្វើណាដែលយើងជួបណាដែលគេស្រឡាញ់សិល្បៈដូចយើងអញ្ចឹងដូចជាពីខ្ញុំមកដល់ដំបូងខ្ញុំបាន scholarship 2ឆ្នាំទៅរៀននៅ Harvard ដែលគេមាន ceramic section នៅនឹងដែរគេឲ្យ scholarship ខ្ញុំ2ឆ្នាំហើយដល់ពេលហ្នឹងហើយដែលខ្ញុំចាប់ផ្ដើមប្រធានstudio ហ្នឹងគាត់ជាតែផ្សព្វផ្សាយប្រាប់គេប្រាប់ឯងអញ្ចឹងទៅថាយើងជាខ្មែរ artist ដែលសល់ពីខ្មែរប៉ុលពតហ្នឹងមករស់នៅស្រុកអាមេរិកចង់ចាប់ផ្ដើមធ្វើដីហ្នឹងឡើងវិញដូច្នេះគេចាប់អារម្មណ៍រឿងហ្នឹងគេចេះតែស្គាល់ក្រុមគ្នាអញ្ចឹងទៅបាទ You fit that got a little bit slow that's okay លោកចារីលីវ៉ាន់បានចាប់ផ្ដើមផ្សព្វផ្សាយសិល្បៈបុរាណមួយនេះតាមរយៈការបង្រៀននៅគ្រឹះស្ថានអប់រំមួយឈ្មោះ Middlesex Community College ស្ថិតនៅទីក្រុង Lowell រដ្ឋ Massachusetts សហរដ្ឋអាមេរិកមុខវិជ្ជាដែលលោកបង្រៀននេះទទួលបានការចាប់អារម្មណ៍ច្រើនពីជាតិសាសន៍ដទៃក្រោយពេលដែលខ្ញុំបង្កើត Law នឹងហើយគេក៏ create ដែលគេបង្កើតអា section ceramic នឹងសម្រាប់ជាកម្មវិធីសិក្សា ceramic នឹងខ្មែរយើងថាម៉េច ceramicខ្មែរយើងហៅថាកូឡាលក្ខភាជកូឡាលក្ខភាជបាទបាទកូឡាលក្ខភាជបានបង្កើតជាព្រោះនៅស្រុកអាមេរិកនេះគេនិយមគេបង្រៀនក្មេងតាំងពី kindergarten រហូតដល់ college student ដោយមនៅសហរដ្ឋអាមេរិកហើយបង្រៀននៅសាកលវិទ្យាល័យមួយនៅសហរដ្ឋអាមេរិកហ្នឹងតើប្រភេទកូឡាលក្ខភាជហ្នឹងជាក្បាច់បែបខ្មែរយើងណាស់ដែរឬមួយក៏មកដល់សហរដ្ឋអាមេរិកឯរបៀបធ្វើគឺជារបៀបតាមបែបអាមេរិកាំងទៅវិញក្នុងការបង្រៀនរបស់ខ្ញុំហ្នឹងគឺចំពោះស្នាដៃខ្ញុំផ្ទាល់គឺខ្ញុំធ្វើនៅលើសេរ៉ាមិចបុរាណកូឡាលក្ខភាជបុរាណតាំងពីចម្លាក់តាំងពីស្អីតាំងពីម៉ូដតាំងពីរាងឬអីហ្នឹងគឺខ្ញុំក៏ខ្មែរទាំងអស់ក៏ប៉ុន្តែកូនសិស្សអាមេរិកាំងយើងដឹងហើយថាសិល្បៈចម្លាក់ខ្មែរហ្នឹងដោយថាវាជ្រៅវាខ្ពស់ត្រូវរៀនបាក់ខ្ពស់ជាងពីព្រោះមិនងាយនឹងមនុស្សរៀនចម្លាក់ខ្មែរកើតទេបាទត្រូវរៀនតាំងពីក្មេងមកគឺរៀនតគ្នាមករៀនតាមគ្រូតាមអីមកគឺចម្លងតាមគ្នានឹងរបូតបុរាណហ៊ានតកែខ្លួនឯងបង្កើតខ្លួនឯងគេលែងហៅថាខ្មែរហើយមានធាតុដើមលេខធាតុដើមមកបាទហើយយើងនៅតែរក្សាដោយសារទី1ទឹកដៃរបស់យើងធ្វើហ្នឹងគេមើលហាក់ដូចជាស្រួលក៏ប៉ុន្តែគេចង់រៀនដូចយើងពិបាកនឹងរៀនណាស់សិល្បៈផលិតសម្ភារៈពីដីឥដ្ឋឬកូឡាលភាជន៍នេះគឺជាសម្បត្តិវប្បធម៌ប្រវត្តិសាស្ត្ររបស់ខ្មែរដែលបុរាណវិទូអះអាងថាមានវត្តមានតាំងពីសតវត្សទី9មកម្ល៉េះកាលនោះខ្មែរបានយកដីឥដ្ឋដើម្បីផលិតចេញជាទម្រង់ផ្សេងផ្សេងដូចជាចានពាងក្រឡកោដកណ្ដឹងពាងទឹកជាដើមមិនត្រឹមតែក្លាយជាសាស្ត្រាចារ្យផ្នែកសេរ៉ាមិចឬកូឡាលភាជន៍នៅសហរដ្ឋអាមេរិកទេលោកថែមទាំងបានបន្សល់ស្នាដៃដ៏ពិសេសមួយដែលត្រូវបានគេដាក់តាំងនៅពីមុខសាលាក្រុង Lowell ថែមទៀតផងនោះគឺផ្ទាំងចម្លាក់អនុស្សាវរីយ៍នៃជនភៀសខ្លួនខ្មែរផ្ទាំងចម្លាក់ឬស្ទូបអនុស្សាវរីយ៍ដែលបង្កើតឡើងដោយប្រើក្បួនក្បាច់របៀបខ្មែរនេះរៀបរាប់ពីដំណើរជីវិតស្ត្រីខ្មែរម្នាក់នាំកូនគេចចេញពីរណ្ដៅទុកឆ្លងមកដល់ទឹកដីដែលផ្ដល់សេរីភាពនិងឱកាសសម្រាប់ការកសាងជីវិតថ្មីអត្តន័យរូបនេះខ្ញុំដាក់ឈ្មោះហៅថាឈានជើងចេញដើម្បីសេរីភាពនេះជាស្រុកនេះជាតំណាងឲ្យវប្បធម៌ជាតិជាតំណាងឲ្យជាតិខ្មែរមានក្បាច់មានក្បាលព្រំមានអីមានដើមត្នោតមានដើមចេកមានផ្ទះខ្ទមអីហ្នឹងណាហើយចាញ់មកសស្អាតចាញ់មកបាទគឺយើងមកដោយចរន្តស្រុកទេសយើងនឹងបង្ខំឲ្យយើងចេញពីស្រុកមកទាំងសោកស្ដាយអញ្ចឹងជើងនេះគឺបោះចេញពីប្រទេសកម្ពុជាមកហើយជើងទីនេះបោះចេញមកបាទដូចឧទាហរណ៍យើងនិយាយឲ្យស្រួលស្ដាប់ទៅថាឈានជើងចេញពីឋាននរក
ក៏ប៉ុន្តែឋានរួតែសង្គមដែលទៅធ្វើឲ្យឋានរួក៏ប៉ុន្តែយើងសោកស្ដាយនឹងអ្វីដែលយើងដែលប្រទេសយើងវាល្អណាស់តាំងពីក្បាច់តាំងពីក្បោតាំងពីទំនៀមទម្លាប់អីយើងចេញមកទាំងសោកស្ដាយហើយមានតែក្មេងនេះមួយទេដែលមើលមុខទៅវាអត់សូវភ័យខ្លាចដូចវាសប្បាយនឹងឈានជើងចេញហ្មងណាដែលថាវាអត់សូវទេហើយប៉ុន្តែគឺថាមុខម្ដាយហ្នឹងគឺក្រៀមក្រំភ័យព្រួយរហូតគឺថាស្ពាយកូនមកដើម្បីតែរស់ផ្ទាំងចម្លាក់អនុស្សាវរីយ៍នៃជនភៀសខ្លួនខ្មែរនេះក៏ទទួលបានការចូលរួមឧបត្ថម្ភពីពលរដ្ឋខ្មែរមួយចំនួនដែលរត់ភៀសខ្លួនមករស់នៅទីក្រុងលូវែលនេះផងតាក់ទងនឹងការស្រឡាញ់ជួចចិត្តសិល្បៈនៃការឆ្លាក់ក្បូរក្បាច់និងផលិតកូឡាលភីនេះលោកយ៉ារីលីវ៉ាន់ឲ្យដឹងថាការសូនដេអិតឲ្យកើតចេញជាសម្ភារៈអ្វីមួយនោះគឺជួយឲ្យលោកមានសមាធិល្អមានចិត្តស្ងប់ម្យ៉ាងទៀតលោកអះអាងថាកូឡាលភីក៏មានព្រលឹងដូចមនុស្សដែរហើយខ្ញុំថាជីវិតកូឡាលភីដូចជីវិតមនុស្សអញ្ចឹងដោយសារកើតមកជារបស់អញ្ចឹងត្រូវការ5ធាតដូចមនុស្សអញ្ចឹងទី1ធាតទឹកនេះទឹកធាតដីនេះដីអត់ដីអត់ហ្នឹងដីហ្នឹងណាធាតដីធាតភ្លើងអធាតខ្យល់ធាតខ្យល់ត្រូវការឲ្យវាស្ងួតត្រូវការជាតិភ្លើងខ្យល់ហ្នឹងក៏ពេលដែលយើងដុតហ្នឹងក៏ត្រូវការជាតិភ្លើងជាតិខ្យល់ដែរណា4ណាហើយមួយទៀតគឺលំហបើអត់មានលំហមនុស្សយើងក៏អត់រស់អាឡខ្ញុំក៏អត់សូវចេះល្អដែរដូច្នេះត្រូវមានលំហណាអាកាសលំហយើងហ្នឹងហើយខ្យល់ទឹកដីភ្លើងដូចមនុស្សបែបបាត់ដែលខ្ញុំស្រឡាញ់ហ្នឹងគឺអញ្ចឹងបានរបស់ដែលធ្វើពីសេរ៉ាមិកធ្វើពីដីដុតហ្នឹងវាខ្ញុំចាត់ទុកថាវាតជាតជុំដែរយើងប្រើរបស់អស់ហ្នឹងនៅក្នុងផ្ទះអាកាំងវាអត់មានគិតដល់ប៉ុណ្្នឹងទេក៏ប៉ុន្តែវាឲ្យតម្លៃទៅលើស្នាដៃរបស់មនុស្សលោកបន្ថែមថាការបង្កើតកូឡាលភិកនេះធ្វើឲ្យវាពិបាកមែនពិតតែវាបានជួយវឹកហាត់និងជួយដុសខាត់ការគិតរបស់មនុស្សម្យ៉ាងវិញទៀតជំនាញមួយនេះក៏អាចជាមុខរបរមួយដែលអាចរកប្រាក់ចំណូលបានថែមទៀតផងទោះជាយ៉ាងណាលោកមានប្រសាសន៍ថាលោកមានការសោកស្ដាយខ្លាំងណាស់ដោយសារពលរដ្ឋខ្មែរមួយចំនួនដែលរស់នៅទីក្រុងនេះហាក់ដូចជាមិនទាន់សូវចាប់អារម្មណ៍ចំពោះសិល្បៈវប្បធម៌បុរាណខ្មែរផ្នែកនេះខ្ញុំស្ដាយត្រង់ថាចង់បង្រៀនខ្មែរតែមិនសូវមានអ្នកណាគេចង់រៀនមិនសូវអើគឺអត់ហ្មងខ្ញុំធ្លាប់មាន apprentice ពីរបីនាក់ដែរតែទៅមុខអត់រួចរហូតដល់តែ state គេឲ្យលុយគេឲ្យលុយសម្រាប់ឲ្យយើងហើយបង្រៀនកូនសិស្សតទេប៉ុន្តែអត់ព្រមរៀនការខិតខំប្រឹងប្រែងរបស់លោកលីវ៉ាន់មិនត្រឹមតែបានបន្សល់ទុកអត្តសញ្ញាណខ្មែរនៅលើទឹកដីអាមេរិកនោះទេស្នាដៃរបស់លោកក៏ទទួលបានការគាំទ្រនិងមានប្រជាប្រិយណាស់ដែរលើឆាកអន្តរជាតិកន្លងមកលោកយ៉ារីលីវ៉ាន់ក៏បានធ្លាប់ទទួលពាននឹងរង្វាន់ National Heritage Fellowship ក្នុងនាមជាសិល្បករឆ្នើមនិងជាអ្នករួមចំណែកគាំទ្រដល់បេតិកភណ្ឌប្រពៃណីជាតិហើយស្នាដៃរបស់លោកក៏បានគេយកទៅដាក់បង្ហាញនៅទីតាំងល្បីៗនៅសហរដ្ឋអាមេរិកខ្ញុំជុនច័ន្ទបុត្រអាស៊ីសេរីក្រុង Lowell Massachusetts បាទលោកអ្នកនាងជាទីមេត្រីសហគមន៍ខ្មែរនៅទីក្រុង Lowell រដ្ឋ Massachusettsមិនត្រឹមតែផលិតកូឡាលភិកដើម្បីអភិរក្សស្នាដៃសិល្បៈនិងវប្បធម៌តែប៉ុណ្ណោះទេក៏ប៉ុន្តែពួកគេក៏ព្យាយាមអភិរក្សសិល្បៈបុរាណខ្មែរមានដូចជារបាំព្រះរាជទ្រព្យនិងភ្លេងបុរាណខ្មែរឲ្យបានរីកដុះដាលនៅឯនាយសមុទ្រដែរសូមទស្សនាសេចក្តីរាយការណ៍មួយទៀតរបស់លោកជុនច័ន្ទបុត្រជុំវិញអំពីសកម្មភាពថែរក្សានិងបង្ហាត់បង្រៀនរបាំព្រះរាជទ្រព្យនិងភ្លេងបុរាណខ្មែររបស់ក្រុមសិល្បៈអង្គររបស់សមាគមខ្មែរដូចតទៅរបាំព្រះរាជទ្រព្យឬរបាំបុរាណខ្មែរត្រូវបានពិភពលោកទទួលស្គាល់ថាជាបេតិកភណ្ឌពិភពលោកកាលពីសម័យបុរាណទម្រង់សិល្បៈដែលមានក្បាច់ទន់ភ្លន់
និងសុក្រិតល្អឥតខ្ចោះនេះបានបំពេញមុខងារជាអ្នកផ្សារភ្ជាប់ទំនាក់ទំនងរវាងព្រះរាជានិងអតិទេពនិងជាស្ពានចម្លងរវាងឋានមនុស្សនិងពិភពអច្ឆរិយៈប្រជាជាតិខ្មែរទោះស្ថិតក្នុងកលៈទេសៈណាក៏ដោយនិងទោះជាពួកគេទៅរស់នៅក្នុងប្រទេសណាក៏ដោយតែងតែរក្សាសម្បត្តិវប្បធម៌ដ៏ពិសិដ្ឋរបស់ខ្លួននិងចែករំលែកចំណេះដឹងដល់មនុស្សស្រុកក្រៅឲ្យបានរស់រៀនជានិច្ចនៅក្រុងលូវែលរដ្ឋ Massachusetts ទីដែលមានពលរដ្ឋខ្មែររស់នៅច្រើនទី2នៃសហរដ្ឋអាមេរិកលោកទីមធូគឺជាអ្នកផ្ដួចផ្ដើមប្រឹងប្រែងប្រោះព្រំឲ្យរបាំព្រះរាជទ្រព្យព្រមទាំងតន្ត្រីបុរាណខ្មែររីកដុះដាលឡើងយ៉ាងក្រុមកកកកនឹងតាំងពីឆ្នាំ1986មកដល់ដែល96 97នឹងអ្នកគ្រូពុស្ថាគាត់ជួយមកពីដើមនោះខ្ញុំគឺថាគឺហាត់គឺរួមនឹងបានតាប្រជាប្រៃយើងដែលខ្លួនឯងចេះថាណាក៏ធ្វើតានឹងគាត់ថាអ្វីដែលប្រកាសធ្វើតានឹងថាខ្លួនតែធ្វើអញ្ចឹងតែដល់ពេលក្រោយមកបានគ្រូចុះមកយើងបានឲ្យបានគៀបគ្នាពីបានលើថាបានប្រិយជាប់នឹងរបាំថាពុកប្រជាប្រៃនឹងដែលប្រពៃនេះនឹងបានរួមគ្នាធ្វើដូចជាធ្វើឲ្យបានលើថាគឺថាក្រុមនឹងមានការរីកសន្ទុះរឹតតាមមួយកម្រិតទៀតដើមជើងអើស្ដាំដែរជើងប្រឆាត់ស្ដាំនេះហើយបើមានជើងហើយគេស្ដាំយើងស្ដាំមកជាប់ទៅណាំក្បាលដល់នេះអាគូចាចាំថាលោកចាំព្រោះហើយអ្នកគូទៅច្បាស់តាធីងធីងធីងតាការរីកសន្ទុះមួយកម្រិតទៀតនេះគឺបានមកពីការចូលរួមរបស់អតីតនាយកការីរបាំព្រះរាជទ្រព្យមួយរូបនៃសាកលវិទ្យាល័យវិចិត្រសិល្បៈគឺអ្នកស្រីហ៊ុយសេរីភូស៊ីតាមកយើងដូរជើងឲ្យវិញហ៎1 2 3 4 5 6 7 10 8ហ៎ដូរជើង1 2 1 2 3 4 5 6 7 8អាមេរិកនេះយើងអាចផ្សព្វផ្សាយវប្បធម៌យើងឲ្យកូនខ្មែរព្រោះកូនខ្មែរយើងនៅនេះវាអត់សូវចេះខ្មែរដល់អញ្ចឹងគេមករៀនវប្បធម៌ហ្នឹងយើងបង្រៀនអឺរបាំផងបរិញ្ញាការនិយាយពីការសពះរបៀបអង្គុយយ៉ាងម៉េចយ៉ាងម៉េចយើងបង្រៀនទាំងអស់អំពីវប្បធម៌ខ្មែរនេះខ្ញុំសប្បាយចិត្តព្រោះអ្នកខ្លះឪពុកម្ដាយអត់ចេះនិយាយខ្មែរដល់អញ្ចឹងឃើញអញ្ចឹងគេស្រឡាញ់តែយើងអាចបណ្ដោះបណ្ដាលឲ្យកូនខ្មែរនៅទីក្រុងលូនេះចេះភាសាខ្មែរផងចេះវប្បធម៌ខ្មែរផងចេះរាំផងរបាំបុរាណខ្មែរមានតួអង្គ4ជាសំខាន់គឺតួស្រីតួនាងតួប្រុសនាយរោងតួយក្សនិងតួស្វាហនុមានរបាំបុរាណខ្មែរមានភាសាជាក់លាក់សម្ដែងចេញតាមទឹកមុខនៃសិល្បករសិល្បការនីផងនិងតាមរយៈកាយវិការនៃដៃជើងនិងក្បាលផងម្រាមដៃនៃនាដការីជាពិសេសជួនជីបជួនលាបត់ពុតពេនទៅតាមក្បាច់និងចង្វាក់មួយដ៏សុក្រិតអមជាមួយនឹងការបញ្ចេញទឹកមុខឲ្យសមទៅនឹងភាសានៃកាយវិការនោះផងក្បាច់នីមួយៗមានការប្របាក់ច្រើនទៅគោមានទាំងកាច់ទាំងពីក្បាលទៅជើងទៅដៃទៅម្រាមជើងម្រាមដៃប្របាក់ប្រាំអមមុនដំបូងដែរពីព្រោះកាច់ដូចថាផ្អៀងយ៉ាងម៉េចឬក៏ចរិតយ៉ាងម៉េចនឹងបាក់ចងរកសំអាវងលំហាត់ទី1សម្រាប់សិស្សដែលរៀនរបាំបុរាណខ្មែរគឺការហាត់ពត់ដៃជើងនិងដងខ្លួនជាមូលដ្ឋានមួយចំនួនដែលគេហៅថាក្បាច់បាត
ការហាត់រៀនរបាំបុរាណខ្មែរទាមទារឲ្យមានការព្យាយាមអត់ធ្មត់រយៈពេលយូរចំណុចនេះហើយដែលអ្នកគ្រូសីតាមានការលំបាកខ្លះក្នុងការបង្ហាត់បង្រៀនកូនខ្មែរនៅសហរដ្ឋអាមេរិកនៅស្រុកខ្មែរយើងអាចវាយអាចជាអាចស្ដីខ្លាំងប៉ុន្តែនេះបងនឹងស្រាប់ហើយថាកូនគេកុំឲ្យប៉ះទេតែហ៊ានវាយសម្លេងធំនឹងស្រួលចូលគុកហើយដូច្នេះយើងត្រូវមានការថ្នាក់ថ្នមយើងត្រូវមានការលួងលោមជាងការស្ដីខ្លះទៅជាងការអ្នកខ្លះគេមិនពេញចិត្តដូចថាហៅគេហៅស្ពួយដូចថាវាជំយើពេកអញ្ចឹងប៉ះអត់បានទេដល់អញ្ចឹងប៉ះអត់បានសិស្សដែលប៉ះអត់បានរួមអត់ល្អទេយើងចង់ឲ្យគេល្អយើងប៉ះយើងកាច់ខ្លាំងទៅគេយំដូច្នេះពិបាកណាស់ហើយលួងលោមអ្នកខ្លះលួងលោមបានទៅពង្រុញឲ្យប្រធានគេកសាងទៅហើយដូចវាយើងស្ដីទៅវាតមវត្តទៅវិញទៅមកអាហ្នឹងការពិបាកយើងបង្ហាត់ចង់ឲ្យល្អទៅជាអ្នកprofessional មកវាពិបាកវាមិនដូចនៅស្រុកខ្មែរទេចាចាក៏ជីកឈៀន1មើលអ្នកណា2 3ទៀតមើលខ្លួនឯងដៃកាត់មើលមុខឯងថាខ្លួនឯងថាខ្លួនឯងនេះដៃការចូលរួមរបស់មាតាបិតាសំខាន់ណាស់ក្នុងការហាត់រៀននេះខ្ញុំចង់ឲ្យកូនខ្ញុំរៀនវប្បធម៌ខ្មែរចង់រៀនរបៀបរបបខ្មែរដែលខ្ញុំមិនអាចបរៀនកូនបានព្រោះខ្ញុំកើតនៅស្រុកនេះហើយខ្ញុំភ្លេចវប្បធម៌ខ្មែរច្រើនណាស់ពេលខ្ញុំនាំកូនខ្ញុំមកនេះខ្ញុំថាដូចឲ្យជួយរំលឹកឲ្យបរៀនគ្នាឲ្យចេះវប្បធម៌យើងនាងជាទេមេត្រីអ្នកដំបានក្រណាត់សម្ពុតហូលនៅឯស្រុកព្រៃកបាស់ខេត្តតាកែវឯនោះត្អូញត្អែថាការធ្លាក់ចុះនៃតម្លៃនិងភាពគ្មានទីផ្សារនៃហូលដែលពួកគាត់ផលិតបានបញ្ហាទាំងនេះបានរុញច្រានពួកគាត់ឲ្យបោះបង់ចោលមុខរបរដំបានជាបន្តបន្ទាប់និងចាប់ផ្ដើមធ្វើចំណាក់ស្រុកហើយខ្លះទៀតទៅធ្វើជាកម្មកររោងចក្រក្រុមអ្នកដំបានអះអាងថាបើស្ថានភាពបែបនេះនៅតែបន្តមុខរបរដែលបន្សល់ទុកពីដូនតាមកនេះនឹងត្រូវរលីបាត់រូបពីស្រុកភូមិរបស់ពួកគាត់ចាក់ជាមិនខានអ្នកស្រីម៉ៅសុធានីមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះចាក់ជាទំនាប់រៀងរាល់ឆ្នាំផលិតផលសម្ពុតហូលខ្មែរមានទីផ្សារតែចន្លោះពីខែវិច្ឆិកាដល់ខែកុម្ភៈប៉ុណ្ណោះដែលជារដូវកាលនៃការរៀបអភិភិពារបស់ប្រដ្ឋខ្មែរចាប់ផុតពីនេះគឺជារដូវកាលដែលហូលគ្មានទីផ្សារហើយតម្លៃក៏ធ្លាក់ចុះធ្វើឲ្យអ្នកដំបានពិបាកពឹងផ្អែកលើមុខរបរនេះចាប់ប្រត់នៅភូមិត្រពាំងស្វាយម្នាក់ដែលត្បាញហូលលក់ដោយខ្លួនឯងនិយាយថាបច្ចុប្បន្នលោកស្រីអាចត្បាញហូលបានពីក្បិនស្មើនឹង360,000រៀលក្នុងមួយខែយ៉ាងនេះរាប់ទាំងថ្លៃដើមនៃការផលិតការចំណាយលើកម្លាំងពលកម្មនិងសល់បន្តិចបន្តួចប៉ុណ្ណោះជាប្រាក់ចំណេញចំណូលប៉ុណ្ណេះមិនអាចឲ្យលោកស្រីផ្គត់ផ្គង់ក្នុងគ្រួសារគ្រប់គ្រាន់នោះទេក៏ប៉ុន្តែដោយសារតែចង់ថែរក្សាមុខរបរនេះលោកស្រីសុខចិត្តនៅបន្តដោយរំពឹងថានឹងអាចមានទីផ្សារឡើងវិញទោះជាយ៉ាងណាបើសិនជាស្ថានភាពបែបនេះនៅតែអស់បន្លាយទៀតនោះលោកស្រីក៏អាចនឹងបោះបង់ចោលមុខរបរនេះដែរបើបានថ្លៃដូចមុនដូចថាបាន300,000អញ្ចឹងបានរយ
20 000 ni chẳng đài mà bánh hay đồ pê nữ lại lại chứng ọt ông đánh thư cái nào ơi thật kì chứ bờ sốt mà bánh 7 000 hay dẹt bạc ạ ở trên lâu xì rồi lâu chua lâu bờ dừng kích thì lại cho mấy mà bánh mà bờn trầm mà nông mà bánh nâng hay bờ dừng chua kì với nhà nâng vừa mà bánh đọc mờn nâng bờ ban chớ là nâng vừa nâng dây bờ ban tí cho nâng cả nào vừa chặt lại nâng o ba tay ចាអ្នកភូមិម្នាក់ទៀតក៏លើកឡើងដូចគ្នានេះដែរហើយដែលជាអ្នកដំបានជាង30ឆ្នាំទៅហើយនោះលោកស្រីមើលឃើញថាមុខរបរដំបានហូននេះគឺនឹងអាចបាត់បង់ពីស្រុកភូមិក្នុងរយៈពេលដ៏ខ្លីខាងមុខដោយសារតែវាបានប្រាក់ចំណេញតិចបំផុតមិនសមនឹងកម្លាំងពលកម្មនៃការផលិតនោះឡើយលោកស្រីក៏បានសម្រេចចិត្តឈប់ត្បាញលក់ដោយខ្លួនឯងហើយបច្ចុប្បន្នស៊ីឈ្នួលត្បាញឲ្យគេវិញដល់បានប្រាក់ឈ្នួលតម្លៃ10ម៉ឺនរៀលក្នុងមួយក្បិនហើយក្នុងមួយខែលោកស្រីត្បាញហូលបានចំនួន2ក្បិននិយាយរួមពិបាកមកចប់ហ្មងលោកគ្រូលក់ដូចថាយើងលោអត់ដាច់អញ្ចឹងក៏លុយក៏វាអត់មានអត់អីចឹងទៅចាហើយធ្វើនឹងនិយាយរួមមកបើសិនណាជាយើងបើយើងត្បាញបើយើងហ្មងបានកាលពីមុនខ្ញុំច្បាស់ហូលអញ្ចឹងបានមួយក្បិន80រៀលក្បិន80ដកថ្លៃសោតថ្លៃអីហ្នឹងនៅសល់20ម៉ឺនដែរហើយដល់ឡូវហ្នឹងវាអត់សោតដាច់អញ្ចឹងខ្ញុំច្បាស់យ៉ាងនេះដឹងថាមួយក្បិនបាន10ម៉ឺនអញ្ចឹងទៅហើយបាត់ធ្វើអីមិនហ្នឹង7ថ្ងៃបានមួយក្បិនខ្ញុំបាញ់ប្រមួងនេះបងកាលខ្ញុំបាញ់ហូល2 10ថ្ងៃបានមួយក្បិនកាលពីប្រមាណឆ្នាំមុនប្រជាពលរដ្ឋស្ទើរគ្រប់គ្រួសារនៅភូមិត្បែងស្វាយប្រកបរបរត្បាញហូលក៏ប៉ុន្តែពេលនេះនៅសល់មិនដល់ 20% ផងដោយសារតែមុខរបរនេះផ្ដល់ផលចំណេញតិចតួចពេកអ្នកខ្លះក៏បាននាំគ្នាទៅធ្វើការរោងចក្រវិញព្រោះយ៉ាងហោចណាស់ក៏ពួកគាត់អាចទទួលបានប្រាក់ខែ200ដុល្លារក្នុងមួយខែជាទៀងទាត់ចំនួននេះគឺគ្រាន់បើជារបរត្បាញតែមួយខែរកមិនបាន 100 ដុល្លារផងជាជីវករទិញលក់ហូលនៅផ្សារសៃវ៉ានិងធ្លាប់ជាគ្រូបណ្ដុះបណ្ដាលជំនាញតម្បាញជាង20ឆ្នាំអ្នកស្រីថាបច្ចុប្បន្ននេះរបរទិញនិងលក់ហូលមានការលំបាកខ្លាំងដោយសារតែហូលលក់មិនសូវដាច់ព្រោះមានការប្រកួតប្រជែងខ្លាំងពីផលិតផលបរទេសហើយដែលធ្វើឲ្យការប្រើប្រាស់ហូលក្នុងចំណោមប្រជាជនខ្មែរកាន់តែថយចុះជាពិសេសគឺក្នុងអំឡុងពិធីបុណ្យសំខាន់ៗដូចជាបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនិងបុណ្យចូលឆ្នាំខ្មែរជាដើមសំខាន់ជាងនេះទៅទៀតគឺថ្លៃដើមផលិតផលកាន់តែខ្ពស់ព្រោះវត្ថុធាតុដើមដូចជាសរសៃសូត្រនាំចូលពីវៀតណាមនិងលក្ខពណ៌គឺនាំចូលពីប្រទេសថៃចាប់ផ្ទុយទៅវិញហូលដែលត្បាញរួចពិបាកនឹងរកទីផ្សារលក់លោកស្រីអះអាងថាកាលពីអំឡុងឆ្នាំ2005នៅខេត្តតាកែវគឺមានកៃតម្បាញចន្លោះពី4ទៅ5ម៉ឺនកៃក៏ប៉ុន្តែបច្ចុប្បន្ននៅសល់មិនបាន1ម៉ឺនកៃផងបាក់លក់ក្នុងថាយើងថ្លៃមូលហេតុដែលយើងថ្លៃមកពីយើងធ្វើដោយដៃវាយូរវាថ្លៃដល់ពេលគេនាំចូលមកពីក្រៅវាថោកដល់អញ្ចឹងគេនាំនាងយកទៅប្រើអាផលិតផលនាំចូលមកវិញហើយមួយទៀតបើសិនជាយើងចង់អមថាយើងចង់កែប្រែអាបច្ចេកទេសនឹងឲ្យវាទៅលឿនដូចគេយើងអត់មានលទ្ធភាពយើងអត់មានលទ្ធភាពច្នៃអមថាដូចជាយើងត្បាញថ្មិចឲ្យលឿនជាងមុនយើងត្រូវការការសាវជ្រាវយើងត្រូវការការសាវជ្រាវដល់យើងត្រូវការការសាវជ្រាវយើងអត់មានធនធានអត់មានលុយសម្រាប់ធ្វើការសាវជ្រាវដើម្បីឲ្យវាមានភាពរីកលូតលាស់ដូចគេឲ្យវាលឿនដូចគេយើងអត់មានលទ្ធភាពអមដោយការខាល់សូត្រចេះយើងខាល់ដោយដៃអញ្ចឹងមកកលោយើង2 3ថ្ងៃអញ្ចឹងហើយប៉ុន្តែបើសិនយើងខាលដោយម៉ាស៊ីនមួយថ្ងៃ2 3កលោវាខុសគ្នាចែប៉ុន្តែបើសិនតែយើងចង់ធ្វើអាម៉ាស៊ីនដូចគេយើងឆ្នៃយើងនេះដូចគេយើងអត់មានលទ្ធភាពព្រោះវាអស់ការសាយជ្រាវវាធ្វើអស់ធនធានច្រើនព្រោះរាល់ថ្ងៃវាពិបាកដូចថាប្រជាជនមិនតែធ្វើតាមតនឹកឃើញវាអត់មានអីវាដូចថាអត់មានអីគោលដៅអត់ដឹងទិសដៅគេចង់បានអីយើងអត់ដឹង
លោកស្រីបញ្ជាក់ថាហូលក្នុងមួយក្បិនដែលធ្លាប់លក់បានតម្លៃ100ដុល្លារចុះមកនៅត្រឹម80ដុល្លារប៉ុណ្ណោះហើយក៏មិនធានាថានឹងលក់ដាច់ទៅទៀតចំណែកឯហូលមធ្យមវិញគឺសឹងតែគ្មានអ្នកទិញតែម្ដងចាលោកស្រីបន្តថាកាលពីមុនលោកស្រីលក់ហូលមួយក្បិនទិញបានសូត្រសម្រាប់ត្បាញហូលបាន4ក្បិនវិញក៏ប៉ុន្តែបច្ចុប្បន្នហូលមួយក្បិនគឺទិញបានសូត្រសម្រាប់ត្បាញតែមួយក្បិនវិញប៉ុណ្ណោះចាលោកស្រីអះអាងថាបើសិនជាស្ថានភាពបែបនេះនៅតែបន្តរបរត្បាញហូលអាចនឹងបាត់បង់ទាំងស្រុងតែម្ដងនៅរវាង4ទៅ5ឆ្នាំទៅមុខទៀតក្សួងវប្បធម៌ចុះមកម្ដងដែរដល់ពេលហើយសួរនាំហើយទៅបាត់ឆឹងអត់ឃើញបានលទ្ធផលអីត្រឡប់មកវិញទេអត់ឃើញបានចម្លើយអីត្រឡប់មកវិញថាមិនអត់ទេនិយាយរួមទៅដូចរាជរដ្ឋាភិបាលអត់យកចិត្តទុកដាក់ជាមួយនឹងការងារប្រពៃណីរាល់ថ្ងៃនឹងសោះបើសិនរាជរដ្ឋាភិបាលអត់យកចិត្តទុកដាក់ចឹងវាអាចបាត់បង់ទៅបាត់បង់ទៅវាគួរឲ្យសោកស្ដាយដែរនេះជាវប្បធម៌ប្រពៃណីបើកាលណាយើងបាត់បង់ទៅកូនខ្មែរក្រោយមិនស្គាល់កៃមិនសោតមិនទេនឹងដោយសារតំបន់យើងវាថាកើតមកពីដូនតាមកឯងបើសិនតែនៅខេតសេងសេងវិញអត់ដឹងហ្នឹងយើងវាគួរឲ្យសោកស្ដាយដែរចានអ្នកលក់និងអ្នកត្បាញហូលនៅភូមិត្បាំងស្វាយឃុំកដាញ់ស្រុកព្រៃកប្បាសបានទំនុំពោដល់ក្រសួងពាក់ព័ន្ធនិងរដ្ឋាភិបាលឲ្យជួយដោះស្រាយបញ្ហាប្រឈមរបស់ពួកគាត់ចាដំណោះស្រាយនោះគឺជួយរកទីផ្សារឲ្យពួកគាត់ជួយផ្សព្វផ្សាយពីផលិតផលហូលឲ្យបានច្រើននិងផ្ដល់បច្ចេកទេសបន្ថែមដល់ពួកគាត់ចាបន្ថែមពីនេះពួកគាត់ក៏ទំនុំពោដល់ប្រជាពលរដ្ឋខ្មែរទូទៅឲ្យងាកមកចាប់អារម្មណ៍នឹងជួយគាំទ្រផលិតផលហូលផងដើម្បីកុំឲ្យផលិតផលតម្បាញដែលបន្សល់ទុកពីបុព្វបុរសខ្មែររាប់ពាន់ឆ្នាំមកហើយនេះត្រូវបាត់បង់នៅសម័យកាលបច្ចុប្បន្នចា៎នាងខ្ញុំម៉ៅសុធានីអាស៊ីសេរីប្រធានី Washington បាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញប្រធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទឈ្មោះ Narrate ព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា